ខ្ញុំអន់ចិត្តហើយណាខ្ញុំក៏ខឹងដែលថាយកតែត្រូវតែខ្លួនឯងត្រង់តែជេរខ្ញុំនេះមិនក៏មិនគិតថាខ្លួនឯងខុសផងយកតែត្រូវខ្លួនឯងត្រង់តែជេរខ្ញុំមានកាចាស់ថ្ងៃមិនផ្ដៅកូនទេត្រង់តែនេះមិនក៏មិនគិតផងអត់ចិត្តកន្លែងហ្នឹងបាទខ្ញុំផងព្រោះជាខ្ញុំនេះខ្ញុំជាម្ដាយកូនខឹងហ៎កូនខឹងបានមានហឹង្សាវាយបើកូនខឹងក៏មានហឹង្សាវាយដែរជាខ្ញុំជាជាខ្ញុំមានកាចាស់នេះសួរថាអ្នករាល់គ្នាខឹងហ៎ខឹងខ្ញុំខឹងណាស់ខ្ញុំទប់ចិត្តណាស់រហូតដល់ខ្ញុំអត់មាត់ខ្ញុំស្រក់ទឹកភ្នែកលោកអវិសាលអ្វីដែលពួកគាត់ទៅចោតប្រកាន់ថាមុនពេលកើតហេតុហ្នឹងលោកបានជេរប្រមាថទៅលើម្ដាយរបស់គាត់បានហៅប្រពន្ធអីទៅជេរប្រមាថក្រុមគ្រួសាររបស់គាត់អាហ្នឹងជារឿងពិតលោកអវិសាលខ្ញុំអត់មានពេលទេពេលហ្នឹងព្រោះចែកពេលដែលខ្ញុំទិញហើយខ្ញុំក៏ដើរចេញមកហើយក៏ឃើញគាត់អញ្ចឹងខ្ញុំក៏ប្រាប់ថាកុំឲ្យជីអញ្ចឹងណាហើយកុំឲ្យជីម៉ូតូលឿនពេកជាពិសេសគឺពេលថ្ងៃហ្នឹងគឺឃើញជីវូវូប្រយ័ត្នបុកក្មេងអីអញ្ចឹងណាគាត់ក៏ស្រែងដាក់ខ្ញុំអាមឹងអញ្ចឹងទៅខ្ញុំក៏ស្រែងដាក់វិញទៅធម្មតាទៅថាយើងហើយយើងអាយុច្រើនយើងឆ្ងាយហ៎ក៏គាត់ស្ទូទៅវិញខ្ញុំមានពេលណាមកជួយគាត់មានតែគាត់ទេមកស្រែងដាក់ខ្ញុំវិញហ៎ប៉ុន្តែខ្ញុំអត់និយាយគាត់ឃើញកូនទោះបីខ្ញុំជេរកូនគាត់ថាគូគាត់ខ្លាំងមកគាត់តែកូនគាត់ទីញញួរប៉ុណ្ណេះគាត់ត្រូវខាត់ត្រូវក្មួយគេចទៅឬក៏អីចេះមកក៏អត់មានមកបន្ថែមអញ្ចឹងទេហើយគាត់មកបលើសឥឡូវនេះខ្ញុំក៏ចង់និយាយថាខ្ញុំឃើញឃ្លីបមួយម្សិលមិញខ្ញុំក៏បានជួបលោកអុកញ៉ាស្រីចន្ទធនគាត់ហៅខ្ញុំទៅដោយសារខ្ញុំធ្លាប់ជាកូនចៅគាត់ពីមុនមកដែរគាត់ជួយលុយខ្លះហើយនឹងមួយទៀតគាត់ក៏ប្រាប់ថាសារលុយដកពាក្យបណ្ដឹងទៅហើយខ្ញុំក៏ឲ្យខ្សែគិតមើលជាមួយជាពីខ្ញុំក៏គិតទៅវាសមស្របដែរហើយគាត់ថាឃើញគាត់ទោះបីគាត់មិនក្រោយគាត់ជាម្ដាយមួយហើយយើងក៏មានម្ដាយអញ្ចឹងណាបងនេះទៅបើសិនជាគាត់អាចមកសុំទោសយើងហើយនិយាយអ្វីដែលជាការពុតឲ្យកិត្តិយសយើងមកវិញអូខេខ្ញុំសុកឥឡូវខ្ញុំក៏តាមគាត់សុកកិតដកពាក្យបណ្ដឹងតែបើសិនជាគាត់មិនព្រមទេគាត់នៅតែបន្តអារឿងប្រខោឈ្មោះខ្ញុំឬក៏ស្អីអញ្ចឹងខ្ញុំមិនអាចដកបានទេព្រោះទី1បើសិនជាខ្ញុំជេរគាត់មិនពីដំបូងគាត់ចេះគិតឬក៏ទាំងអស់គ្នានឹងចេះគិតតែប្តឹងខ្ញុំរឿងជេរនឹងត្រូវចាំបាច់យកយូរវិញខ្ញុំទេតែលោកជេរមែនអត់ខ្ញុំអត់បានទេធម្មតាទេពេលហ្នឹងមិនគាត់ពេលតែខ្ញុំរបួសមួយថតខ្ញុំចាំមិនទៅពេលខ្ញុំជេរមិញថតបើមានផោះតាងឬអីអត់និយាយរុំខ្ញុំអត់មានពេលជេរគាត់ទេបាទការពុតទៅប្រិមិត្តខ្ញុំមិនមែននិយាយនេះកាន់ជើងលោកអាវិសាលទេខ្ញុំបានជិះរថយន្តដឹកលោកអាវិសាលកាលពីម្សិលមិញនេះទៅជួបលោកអុកញ៉ាស្រីយ៉ាន់ថនដែលលោកមានចិត្តសប្បុរសធម៌ជួយលោកអាវិសាលនឹងមួយថ្ងៃពេញដែលខ្ញុំអង្គុយក្បែរលោកអាវិសាលគឺការពុតទៅមនុស្សលោកអាវិសាលគឺគាត់អត់សូវចេះនិយាយតែម្ដងដល់ពេលខាងម្ដាយរបស់ខាងជនបកកដែលចោតប្រកាន់គាត់ថាគាត់ជេរប្រមាថអីហ្នឹងគឺវាដូចអត់សមនឹងអតចរិតលោកអាវិសាសោះលោកអាវិសាទី1គាត់ការគោរពនិយាយហ្នឹងទៅការគោរពនឹងការឲ្យតម្លៃឲ្យមួយទៀតគឺអតចរិតគាត់មិនមែនជាមនុស្សប្រហើនកោងកាចដោយអ្វីដែលគាត់នេះប៉ុន្តែបើសិនជាគាត់ធ្វើអតចរិតកន្លែងណាមួយដែលឲ្យខ្ញុំមើលឃើញថាអញ្ចឹងមែនក៏ខ្ញុំមិនកាន់ជើងដែរតែលោកអានវិសាខ្ញុំជិះឡានមួយគាត់ហើយគាត់បាននិយាយខ្ញុំថាប្រាប់ខ្ញុំថាធីអើយខ្ញុំសុំទោសផងខ្ញុំអត់សូវចេះនិយាយទេសូម្បីតែឡាយជាមួយនឹងខ្ញុំនេះក៏គាត់ប្រាប់ដែរថាគាត់អត់សូវចេះនិយាយចេះតែច្រៀងបើច្រៀងចេះមកចប់មកតែបើថានិយាយអត់សូវពូកែហើយលោកអានវិសា
ខ្ញុំចង់ឲ្យលោកធ្វើការបកស្រាយបន្តិចមើលនៅពេលដែលមានចំនួននោះលោកជួយនិយាយការពុតមើលតើវាផ្ដើមចេញពីហេតុផលអ្វីឲ្យពុតប្រកបបានវិឈានដល់ករណីអំពើហិង្សានឹងរហូតតតែភាគីខាងជនបកកនឹងវាយរុកលោកនិយាយឲ្យក្រក់ស្ដាប់ទៅតាមពុតខ្ញុំអត់ចង់ហៅថាទៅនិយាយរូបតាគាត់ព្រោះពេលខ្លះខ្ញុំឃើញគាត់ដោយការយឺមខ្ញុំអត់រើសអើងទេគាត់ថាគាត់អញ្ចឹងខ្ញុំអត់ធាននិយាយមកគាត់ព្រោះអ្នកនៅម្ដុំនឹងអ្នកណាក៏គេដឹងដែររឿងគាត់ជិះលឿនពេលខ្លះមានរឿងជេរមនុស្សចាស់អីគាត់ខ្ញុំអាហ្នឹងខ្ញុំនិយាយត្រង់ឲ្យទៅសួរទៅដឹងហើយហើយដូចក៏ដូចបង01នោះគាត់ទៅសួរគាត់សួរតែខាងនោះអញ្ចឹងអត់សួរប្រជាជនឬគាត់ទៅសួរកន្លែងកើតហេតុអីយូរក៏វាត្រូវដែរដូចគាត់នាំគ្នាទៅហែកខ្ញុំអញ្ចឹងប៉ុន្តែខ្ញុំចង់និយាយថាគាត់គឺជាមនុស្សអញ្ចឹងហើយខ្ញុំមិនចង់និយាយជាមួយគាត់ផងប៉ុន្តែដោយសារខ្ញុំវាទើសពេកហ្នឹងវាថាវាមាត់នាំទៅមិនហ៎ក៏បាននិយាយតែប៉ុណ្្នឹងទេហើយធម្មតាគាត់ហៅខ្ញុំអាខ្ញុំខឹងវិញខ្ញុំថាវិញហើយហើយវាក្មេងវាស្មាតោសយករកថាវាពៀលវាទាញអាយុមកវាយយើងហ្មងបាទខ្ញុំគ្រាន់តែប្រាប់ប៉ុណ្្នឹងនេះទៅបើថាខ្ញុំស្រែងតិចក៏វាគ្មានរឿងអីច្រើនយើងបកកាយខ្ញុំបានពីរខ្ញុំក៏មានតែមនុស្សដែលគេថាទៅឆ្លោះអីវាអត់ប្រយោជន៍វាអត់មានរឿងអីទៅឆ្លោះនេះហ្មងគាត់ទៅទើសភ្នែកពេកពួកវាប៉ះក្មេងប៉ះពៀលទៅហើយដូចនៅចិត្តខាងទាំងអស់គ្នាគេដឹងខ្ញុំតែឲ្យឃើញអ៊ំមីងពូក៏ដូចមុតភ័យអីទាំងអស់គេស្គាល់ខ្ញុំគេដឹងខ្ញុំអត់និយាយប្រហែលសូមឲ្យតឡើងលើឆាកខ្ញុំឡើងច្រៀងគេស្គាល់ខ្ញុំតែ20ឆ្នាំអ្នកស្គាល់ស្គាល់ហើយខ្ញុំអត់ហ៊ានខ្ញុំអត់ចេះនិយាយទេដោយសារខ្ញុំនិយាយទៅខ្ញុំខ្លាចខុសតែបើនៅក្រោមខ្ញុំគ្រាន់ចេះលេងសើចតិចអញ្ចឹងបើថាទូនីជនខ្លះគាត់ដឹងច្រឹកខ្ញុំដែរតែប៉ុណ្្នឹងបាទជុំវិញរឿងដែលម្ដាយគាត់ថាលោកអាវិសាជេរប្រមាថទៅលើគាត់ហើយបានកូនគាត់វាយលោកអាវិសាហ្នឹងលោកមានអ្វីធ្វើការបកស្រាយខ្លះនេះខ្ញុំអត់យល់ពីគាត់ដែរខ្ញុំគិតថាពេលខ្លះមកពិភ័យពេលយកចង់បខូខ្ញុំដើម្បីយកត្រូវវិញឬមិនដឹងដែរតែគាត់ថាគាត់គិតចឹងខុសហើយគាត់អត់ត្រូវធ្វើចឹងទេគាត់ខុសហើយបើសិនជាថាគាត់ត្រូវនិយាយមកខ្ញុំវិញព្រោះគាត់ទោះបីខ្ញុំជេរគាត់បន្តិចក៏គាត់នៅតែខុសដែរព្រោះយកអញ្ញោវាយខ្ញុំសុខចិត្តថាងក្មួយចាំមកក្រោយខ្នងឬក៏មិនថាក្មួយឯងគាត់ដោយសារជាមួយជាពីរខ្ញុំមនុស្សខ្ញុំមានហេតុផលហ្នឹងប៉ុន្តែដល់ពេលគាត់លេងស្លាយមកស្រុកខ្មែរហើយគេអត់ដឹងគេគិតចេះចោលអារឿងវាយហ្នឹងវាក្មេងវាឆាវឆាវក៏វាមិនសូវអាក្រក់ដែរអាក្រក់តែគាត់ហែកខ្ញុំពីខុសសាច់រឿងរហូតអារឿងទៅខុសអានេះអូពិបាកនិយាយខ្ញុំមិនស្អីហើយចុះមកដល់ពេលនេះតើលោកអាវិសាលនឹងធ្វើការបញ្ចប់ជាមួយនឹងគាត់ទេខ្ញុំបញ្ចប់បានខ្ញុំដោយសារតែបានការណែនាំពីបងចន្ទនផងហើយមួយទៀតខ្ញុំក៏និយាយទៅតាំងពីកើតថ្ងៃកើតហេតុដំបូងនឹងពេលយប់នោះមានអ្នកខ្សែមួយនៅនឹងខ្ញុំវល់អ្នកខ្សែនោះទៀតអ្នកខ្សែនោះគាត់ដឹងខ្លួនខ្ញុំនិយាយមកខ្ញុំថាបងបើចុះទេខ្ញុំអត់ចង់ល្បីសារចឹងទេហើយមួយទៀតខ្ញុំខ្លាចម្ដាយខ្ញុំគាត់ដឹងគាត់ចាស់ហើយគាត់ចេះមួយជាពីរចឹងណាស្រាប់តែពេលស្អែកឡើងល្ងាចលេងចាញ់ដល់ខ្ញុំក៏ជ្រុលចឹងខ្ញុំក៏ជ្រុលចឹងខ្ញុំដាក់ដែរហ្មងទៅហើយរួចក៏អារឿងសុបរោះសធួយណាមកជួយរឿងក្រោយទេហើយយាយនឹងគាត់មានតែរឿងមួយទៀតទៅគាត់ស្អែកចោតខ្ញុំថាខ្ញុំឯណាបានចង់បានលុយណាពេលព្រលឹមឡើងដើរទៅទៅកាត់ទេអូយបាក់និយាយគាត់ស្ទេះនិយាយនឹងលឹងមកនឹងអីការពិតទៅលោកអាវិសាលដូចអត់មានបានអំពាវនាវស្វែងរកសពរស់ជូនណាឲ្យជួយលោកទេការពិតទៅលោកគ្រាន់តែសុំចិត្តអ្នកសារព័ត៌មានបើតាមខ្ញុំមើលអត្តន័យដែលលោកប្រហោះសេប្រហោះដបងនឹងដោយសារតែលោកមិនចង់ឲ្យម្ដាយចាស់ចរិយារបស់លោកនៅឯស្រុកកំណើតនោះមានការព្រួយបារម្ភថាប្រទេសខ្ញុំឃើញរូបលោកដំបូងខ្ញុំស្មានតែលោកទំថតបទចម្រៀងថ្មីនេះខ្ញុំនិយាយត្រង់តែម្ដងពេលនោះក្រុមការងារខ្ញុំគាត់ផ្ញើរូបឲ្យខ្ញុំមើលខ្ញុំថាអេគុំយកមកតសេអីពេលខ្លះយើងប៉ះពាល់កិត្តិយសណាមួយយើងអត់មានប្រភពច្បាស់លាស់គាត់ថតបទចម្រៀងនេះអីព្រោះឯក្រុមការងារខ្ញុំគឺនៅពេលដែលគេវាយលោករួច
គឺពួកគាត់ទៅដល់កន្លែងកើតហេតុប្រហែលជាលោកចេញបាត់ហើយបានពួកគាត់បានទៅដល់ទៅដល់ខ្ញុំឃើញគាត់ផ្ញើរូបអីមកដែលគេថតលោកពេលបែកក្បាលហ្នឹងផ្ញើមកខ្ញុំថាដូចរឿងអត់ពិតទេយើងកុំតាន់អាព្រោះអីតារាសម្ដែងយើងឥឡូវហ្នឹងមានច្រើនណាស់ដែលចង់ល្បីបង្កើតនៅព្រឹត្តិការណ៍អញ្ចឹងដល់ពេលរួចអញ្ចឹងទៅខ្ញុំក៏មកដល់ឃើញលោកបរោះខ្ញុំក៏បានឆាតលោកក៏បានឆាតមកខ្ញុំហើយខ្ញុំក៏សួរនាំលោកលោកថាឥឡូវនេះខ្លាចម្ដាយសំខាន់ទីមួយទៀតដូចមិត្តភក្តិក៏ដូចជា fan ឬក៏ទស្សនិកជនល្អគាត់ឲ្យដឹងទៅវាខុសហើយចាប់ទៅហើយអ្នកខ្លះទៅក៏ឆាតមកឲ្យខ្ញុំនឹងបដិងឲ្យទាសំណងទៀតប៉ុន្តែខ្ញុំមិនតែអត់ចង់បានលុយនឹងទេនិយាយត្រង់ហើយបើខ្ញុំឥឡូវខ្ញុំបដិងគាត់ក៏បានចង់យកលុយកាក់ខ្លះក៏បានដែរប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងអត់ចង់បានទេខ្ញុំទីមួយគឺខ្ញុំបានគិតហើយដោយសារបានប្រឹក្សាពីរទ្ធីខ្លះពីបងចន្ទហងខ្លះទៅខ្ញុំក៏គិតអើមនុស្សចាស់ហើយណាមួយខ្ញុំឃើញគាត់អត់ផងអញ្ចឹងគាត់គ្រាន់តែលុបលៀងអ្វីដែលគាត់បានធ្វើលើខ្ញុំមកហើយបើអាជនល្មើសហ្នឹងហើយនឹងគាត់ហ្នឹងមកសុំទោសឬក៏និយាយអ្វីដែលត្រង់ការពុតមកវិញមកគឺហើយយើងចប់ហើយមិនបាច់មានរឿងអីក៏មិនបាច់ទីនេះខ្ញុំដកពីរឿងបានតែបើគាត់អត់ព្រមធ្វើអញ្ចឹងទេយើងបន្តទៅមិនដឹងនឹងព្រោះគាត់អ្នកខុសខោក្នុងស្រុងបរិហាគេខ្ញុំផងអញ្ញួរហ្នឹងបើមិននិយាយបើកុំគេចទាន់គឺស្លាប់ព្រោះកម្លាំងដៃក្មេងអាយុ27 28ហើយអញ្ញួរដៃទៀតអញ្ញួរប្រហែលជាកន្លះគីឡូຕົងប៉ុណ្្នឹងឯងព្រោះក្បាលអញ្ញួរវាធំដែរដងដៃទៀតដូចទងន់ដៃទៀតបើលោកអាមិសាពេលនោះគេចអត់រួយទេប្រហែលជាមិនបានមកអង្គុយនិយាយមួយខ្ញុំទេបាទហើយពេលហ្នឹងមានម្នាក់ទៀតបើធំម្នាក់ពីរនាក់បាទខ្ញុំឈ្នះខ្ញុំទៅព្រោះខ្ញុំលឿនដែរនេះខ្ញុំធ្លាប់ហាត់ធ្លាប់ឲ្យដែរនិយាយត្រង់មកទៅប៉ុន្តែដល់ពេលខ្ញុំគាត់ទៅវឹបខ្ញុំមកទៅគៀកខ្ញុំបច្ច្រាក់បច្ច្រានខ្ញុំលៀនហ្នឹងខ្ញុំបើធម្មតាខ្ញុំបងវាយខ្ញុំមិនតវិញបាទខ្ញុំយាដៃរត់ដាក់ហ្នឹងនៅដីដេកនៅដីតែគ្នាគាត់មកទាញអញ្ចឹងហើយពេលនោះទៅបានអាខ្លះនោះដាក់ខ្ញុំពីក្រោយអីគាត់ញ៉ត់តខ្ញុំតទៅវាយប៉ុណ្ណឹងខ្ញុំឈឺខ្ញុំតមួយអានេះនេះខ្ញុំមកស្អាតដល់ពេលរួចខ្ញុំឈោបកែកនេះពីម៉ាត់ទៅរេការ៉ាបាំងវាលួចឆ្មក់ភូអត់ដល់ចិត្តវាទម្លាក់ញួរទៅទីកបិតមកទៀតនោះយកអត់ដល់អស់ទីកបិតមកទៀតខ្ញុំអត់ចុះអត់រត់គេចខ្ញុំរត់ចូលទៀតបានគេនឹកឃើញមែនវាភ្លាមភ្លាមគេទាញសោមតោទៅវូទៅបាទនៅពេលដែលឃើញលោកអាវិសាឈាមហូរខ្លាំងបាទតែឃើញដល់ពេលឃើញវាដល់វាថាវាគិតថាវាខុសបាទវូវូទៅបាទអញ្ចឹងរឿងរ៉ាវទាំងអស់នេះអ្វីដែលលោកចង់បាននៅពេលនេះទី1ចង់ឲ្យម្ដាយរបស់ជនបកកនឹងគាត់ធ្វើការនិយាយអ្វីដែលជាការពិតតាំងពីបាក់ពួកគាត់ប្រពន្ធគាត់អីហ្នឹងហើយពេលដែលឡាយបរិហាគេខ្ញុំហ្នឹងកុហកគេថារាប់អាននិយាយការពិតអីតាមពិតប្រពន្ធទេហើយគាត់ជាអ្នកធ្វើការនៅក្នុងក្រៅខេនេះខ្ញុំដឹងណាពីមុនខ្ញុំអត់ដឹងទេតែខ្ញុំទៅសួរអ្នកចិត្តហ្នឹងគេប្រាប់ហើយហើយបរិហាគេខ្ញុំហើយមានឆាតមកសុំទោសមកអីមកទៀតតែខ្ញុំខ្ជិលវែងឆ្ងាយខ្ញុំគាត់ថានិយាយឲ្យស្ដាប់យល់ប៉ុណ្្នឹងគឺធ្វើតាមបានគឺយើងរួចគ្នាទៅចប់ទៅខ្ញុំខ្ជិលចង់នេះព្រោះតែប្តឹងទៅទី1ខ្ញុំនិយាយឲ្យបកស្រាយទៀតទី1គាត់កូនគាត់ត្រូវអាចចូលគុកមួយទៀតគាត់អស់លុយអីគាត់ក្រទៀតអស់លុយពេលដែលកូននៅក្នុងគុកគាត់ក៏ពិបាកចិត្តទៅឈឺគាត់ថាបានដែរអានឹងខ្ញុំយល់ចេះវិញណាហើយមួយទៀតចង់និយាយថាកូននឹងក្រោយខ្ញុំសូមផ្ដាំមួយថាកែខ្លួនថាទៅខ្ញុំធ្វើអញ្ចឹងមើលគេមើលឯងកាលផងកុំខុសគេតែឯងពេកហើយអ៊ំក៏អញ្ចឹងដែរអ៊ំឯងនៅតែអញ្ចឹងកូនអ៊ំឯងនៅតែអញ្ចឹងកុំកាន់ជើងកូនពេកខ្ញុំស្ដាប់ទៅបើខូចខ្ញុំពេលខ្លះដូចចង់កាន់ជើងជ្រុលវេយឲ្យឲ្យកូនបានចិត្តហើយអាហ្នឹងបាទកាលពិតទៅលោកអាមវិសាលគាត់បានជួបជាមួយនឹងលោកអុកញ៉ាស្រីយ៉ាន់ថនកាលពីម្សិលមិញនេះ
លោកអង្គញាស្រីចន្ទថនគាត់បានឃើញវីដេអូដែលម្ដាយរបស់ជនបកកនឹងធ្វើការសំទោសលោកអវិសាលហើយមួយទៀតលោកអង្គញាស្រីចន្ទថននឹងគាត់ឃើញថារឿងនេះគឺជាចំនួនអ្នកចិត្តខាងចឹងលោកអង្គញាស្រីចន្ទថននឹងគាត់ក៏បានសំណូមពរទៅលោកអវិសាលថាបើសិនជាសាលឲ្យអាចបញ្ចប់បានក៏បញ្ចប់ទៅព្រោះអីគាត់មិនចង់ឲ្យមានរឿងវែងឆ្ងាយគាត់ចង់ឲ្យលោកអវិសាលនឹងមានអារម្មណ៍មកធ្វើជាតារាចម្រៀងនៅក្នុងផលិតកម្មរបស់លោកអង្គញាស្រីចន្ទថនផងដែរហើយមួយទៀតលោកអង្គញាស្រីចន្ទថននឹងគាត់មិនចង់ឲ្យលោកអវិសាលនឹងវល់វល់វីវក់ជាមួយនឹងរឿងទំនាស់នឹងទេហើយលោកអង្គញាស្រីចន្ទថនក៏ទនីជំវិញតារាចម្រៀងលោកអាវិសាលនឹងគាត់ថានឹងផលិតបទចម្រៀងរួមជាមួយនឹងឲ្យច្រៀងនៅផលិតកម្មរបស់គាត់ហើយនឹងឲ្យមានការងារដើម្បីបន្តអាជីពជាអ្នកសិល្បៈទៀតគាត់អត់ចង់ឲ្យលោកអាវិសាលនឹងមានការវិវក់ជាមួយនឹងរឿងរ៉ាវនឹងឲ្យលោកអុកញ៉ាស្រីយ៉ាងថននឹងដោយសារតែគាត់ឃើញម្ដាយគាត់ដឹងថាម្ដាយនឹងគឺនិយាយមួយបកាច់លោកអាវិសាលនឹងដោយសារតែចង់ឲ្យកូនត្រូវប៉ុន្តែដល់ពេលគាត់គិតខុសត្រង់ថាចង់ឲ្យកូនគាត់ត្រូវគាត់បែរជារុញកំហុសទៅឲ្យលោកអាវិសាលអញ្ចឹងលោកអាវិសាគាត់និយាយថ្ងៃនេះគាត់គ្រាន់តែចង់ជម្រាបទៅលោកអ៊ំដែលជាម្ដាយរបស់ប្អូនប្រុសដែលជាជួនដៃដល់នឹងមេត្តាពិចារណាឡើងវិញបើសិនជាចង់បញ្ចប់ពាក្យបណ្ដឹងមែនលោកអាវិសាគាត់ក៏មិនចង់វែងឆ្ងាយដែរព្រោះជាអ្នកជិតខាងអញ្ចឹងបើសិនជាអ៊ំចង់បញ្ចប់ពាក្យបណ្ដឹងមែនអ៊ំគួរតែធ្វើការសុំទោសលោកអាវិសាហើយនឹងហៅកូនមកធ្វើអាកដាស់កិច្ចសន្យាបញ្ចប់ដកពាក្យបណ្ដឹងបញ្ចប់ចំនួនអីឲ្យបានត្រឹមត្រូវលោកអាវិសាគាត់ក៏មិនចង់វែងឆ្ងាយដែរដោយសារគាត់យល់អំពីទឹកចិត្តម្ដាយដោយសារគាត់ដឹងថាអ្នកម្ដាយរបស់ជួនដៃដល់ហ្នឹងគឺនិយាយមួយបកាច់គាត់ទាំងអស់ហ្នឹងគឺដើម្បីចង់ឲ្យកូនរបស់គាត់ត្រូវប៉ុន្តែដល់ពេលចង់ឲ្យកូនគាត់ត្រូវពេកបែរជារុញកំហុសឲ្យមកអ្នកដែលជាជួនរងគ្រោះនេះគឺលោកអាវិសាអ្នកដែលបែកក្បាលនេះបែរជាចង់ឲ្យខុសវិញការពិតទៅរឿងដែលគាត់និយាយហ្នឹងខ្ញុំស្ដាប់បានទាំងអស់អារឿងជេរវាជារឿងជេរបាទតែអារឿងវាយក្បាលគេវាជាទុះបាទព្រំពតងដែលបើសិនជាលោកអាវិសាលប្តឹងគឺជាអត់ផុតទេហើយលោកអាវិសាលគាត់ថាមានពេលណាទៅជេបើម៉ាំងឈាមឆលហូរដូចទឹកបាទអញ្ចឹងអារឿងរ៉ាវទាំងអស់នេះយើងសង្ឃឹមថាអ៊ំស្រីគាត់បានទស្សនារួចគាត់នឹងពិចារណាឡើងវិញហើយគាត់ដូចលោកអាវិសាលនិយាយអញ្ចឹងថាបាច់រត់ទេបើសិនជាលោកអាវិសាគាត់ចង់ប្តឹងមែនណោះការពិតទៅមានសមាគមសិល្បៈដូចជាលោកហេងឡុងបាទលោកបានជ្រុំជ្រែងរោមេធាវីរោអីឲ្យលោកអាវិសាទាំងអស់តែលោកអាវិសាដោយសារតែគាត់មានចិត្តអាណិតអាសូរមួយត្រង់ថាអ្នកជិតខាងនៅក្បែរគ្នាអត់ចង់មានចំនួនគាត់មនុស្សដែលអត់ទៀតអីគាត់ចាស់ហើយយ៉ាងមួយហើយខ្ញុំយល់ហើយមនុស្សខ្ញុំតាំងពីដើមគេដឹងខ្ញុំហ្មងគឺខ្ញុំក្រមែនតែក៏មានចិត្តធ្វើការងារសង្គមច្រើនឡើយដែរ